មិញពូឆៃទៅសួរគេហ្នឹងថាគេស្គាល់ប្រវត្តិផ្ទះនៅកំពង់ស្ពឺនឹងអត់គេថាគេឃើញតាម TikTok ដែរហើយគេមកមើលដែលគេចង់ដឹងផ្ទះហ្នឹងដែរអញ្ចឹងណាហើយគាត់ថាគាត់អង្គុយផឹកផឹកមកព្រឹកហើយគឺសលេងនៅលើផ្ទះហ្នឹងគាត់រៀង អូ ហើ មក យគេអត់ គាត់ផឹក ខ្លាចគេអត់ខ្លាច អត់ខ្លាច ហើយមិញខ្ញុំទៅមិញហ្នឹងខ្ញុំសួរគេខ្ញុំលឺសលេងដែរខ្ញុំដំបូងខ្ញុំអត់ជឿគាត់ទេខ្ញុំលឺសលេងក្តាំងក្តាំងលើផ្ទះហ្នឹងដាក់ដឹងសលេងអីគីឡូកដោគីឡូឆ្មាយើងអត់ដឹងណា បាទបងប្អូនគ្នាបាទចង់និយាយបន្ថែមបន្តិចទៅទៅនឹងហៅថាផ្ទះទុកចោលបាទអញ្ចឹងធម្មតាផ្ទះទុកចោលវាវាយបាននេះគេរើចេញអស់ហើយអញ្ចឹងវាមានសត្វតូចធំមានសត្វឆ្មាសត្វកដោអីនៅហើយឬក៏អមនុស្សអីនៅហើយវាធម្មតាទេប៉ុន្តែឆ្ងល់ថាហេតុអីបានជាក្មេងៗឬក៏អ្នកដែលមួយចំនួនគាត់ទៅមកទៅគាត់អ្នកខ្លះទៅកោកាយផ្ទះគេទៅបាញ់បំបែកចក់ផ្ទះគេអញ្ចឹងទៅហើយយើងអត់ដឹងថាម្ចាស់គេទៅណាទេបាទគាត់ទៅធ្វើការនៅស្រុកគេផ្សេងឬក៏យ៉ាងម៉េចអ្នកខ្លះទៅឡើងទៅទ្រាំទៅលេងទៅថតទៅស្អីស្អីផ្សេងផ្សេងហើយនាំគ្នាទៅ ផឹកស៊ីអីចឹងទៅជាដើមវាអត់ខុសវាខុសតំណងវាអត់ត្រូវហ៎បាទអឺវាអត់ត្រូវទៅធ្វើចឹងទេព្រោះនេះជាផ្ទះរបស់គេយើងមិនតែត្រូវកកកាយយកផ្ទះរបស់គេផ្ទះយើងទុកចោលហើយយើងទៅទៅធ្វើការផ្សេងមានអ្នកទៅទៅកកកាយផ្ទះយើងតែយើងមានអារម្មណ៍ថាយើងគួរតែយកយកអារឿងមួយហ្នឹងដាក់ដាក់ក្នុងខ្លួនរបស់យើងវាអត់ត្រូវធ្វើអញ្ចឹងទេទៅទៅនៅកន្លែងផ្សេងមួយរយៈឬក៏យ៉ាងម៉េចគាត់ទៅធ្វើការស្រុកគេដើម្បីរកលុយរកកាក់ដើម្បីផ្គត់ផ្គង់ជីវភាពគាត់ទៅថ្ងៃក្រោយឬយ៉ាងម៉េច តែតែវាអត់ត្រូវអ្នកដែលល្បីវាដូចជាអត់ប្រយោជន៍វាអត់ប្រយោជន៍ហើយវាទៅកោកាយនាំឲ្យវាអត់ល្អវាវាជាទង្វើអត់ល្អដែលនាំគ្នាធ្វើទង្វើបែបហ្នឹង។